Hello សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Mr. Long ម្ដងទៀតហើយបាទថ្ងៃនេះគឺយើងមកលេង block ព្រោះទៀតហើយគឺនៅក្នុង Adcafo ទី7បាទបើមិនជាអ្នកទាំងអស់គ្នាអត់ទាន់បានមើលជាមួយនឹង Adcafo ទី6ទេ complete ទៅមើលផង link ខ្ញុំដាក់នៅក្នុងក្រោម description បាទរួចរាល់ហើយតោះចាប់ដើមបាទនៅក្នុង Adcafo នេះយើងនឹងទៅយកជាមួយនឹងរបស់ថ្មីមួយ item ថ្មីបាទអាហ្នឹងខ្ញុំដឹងថាហៅឈ្មោះអីទេជាភាសាអង់គ្លេសអត់ហ៊ានហៅទេខ្លាចខុសបាទអញ្ចឹងខ្ញុំសុំហៅជាភាសាខ្មែរដើម្បីដែលខ្ញុំហៅរកដងចុះបាទហើយខ្ញុំហៅរកដងហៅចឹងបាទគឺកណាត់ពណ៌ខ្មៅខ្ញុំហៅតែកណាត់ខ្មៅទេអាហ្នឹងបាទចឹងយើងនឹងទៅយកវាបាទខ្ញុំហ៊ានដំបងយើងមកកោះ Marine Fort បាទខ្ញុំតែអ្នកគ្នាស្គាល់កោះ Marine Fort ហើយអ្នកគ្នាមកអាកន្លែងទូខ្ពស់ជាងគេនេះបាទអាទូខ្ពស់ជាងគេហ្នឹងយើងឡើងមកលើហ្នឹងមកបាទឥឡូវខ្ញុំឡើងទៅលើហ្នឹងផងបាទហើយយើងឡើងមកលើហ្នឹងហើយយើងឃើញផ្លូវចូលមួយវាឲ្យយើងចូលទៅបាទឥឡូវយើងចុះទៅដល់គ្នាទៅផ្លូវហ្នឹងគឺវាលក់ហ្នឹងហើយនេះបាទគឺយើងមកដល់ជាមួយនឹងកន្លែងទិញវាហើយគឺវាលក់តម្លៃរបស់វានោះគឺ 50000 ជាងរៀងថ្លៃគួរសមដែរបាទមកល្មមទេហើយអាកណាត់ល្អខ្លាំងបាទយើងគួរទិញវាគឺតម្លៃរបស់វា 50000 ជាងបាទកណាត់ហ្នឹងល្អខ្លាំងមែនតើអ្នកគ្នាគួរតែទិញវាយកមកប្រើគឺវាល្អជាងអាកណាត់ដែលខ្ញុំយកនៅក្នុង Adcafo ទី6ទៀតអានោះគឺវាល្អខ្លាំងមែនតើបាទហ្នឹងគឺយើងគួរតែទិញវានេះអាហ្នឹងបាទគឺវា M frame តែម្ដងណាយើងគួរទិញវាតាហើយខ្ញុំនឹងពាក់ឲ្យវាបោកវាខ្លះបាទគឺវាបោកខ្លាំងមែនតើវាបោកឲ្យយើងឈាម100ជាមួយនឹង mana 100បាទចឹងគឺ100អ្នកគ្នាគឺតែបន្តិចទេមិនតែអត់ទេបាទយើងនៅ level តូចអញ្ចឹងគឺរបស់ប៉ុណ្ណឹងគឺវាច្រើនខ្លាំងមែនទែនឈាម100 mana 100ហ្នឹងឯងគ្រាន់តែរូបរាងអាកណាត់ហ្នឹងវាមិនសូវស្អាតប្រហែលទេតែយើងអត់ខ្វល់ពីសម្រស់ទេគឺយើងយកតែកម្លាំងរបស់វាមកបាទហើយវាបោកឲ្យយើងវាយឈឺទៀតបាទអញ្ចឹងគឺអាកណាត់ហ្នឹងវាបោកឲ្យយើងឈាម100 mana 100ហ្នឹងធ្វើឲ្យយើងវាយឈឺឥឡូវខ្ញុំវាយមកគ្នាមើលនេះជាមួយដើម្បីហើយពេលដែលខ្ញុំពាក់អាហ្នឹងគឺវាឡើងដើម្បីបាទអ្នកឃើញគឺឡើង10ដើម្បីអីជាងអានោះអញ្ចឹងគឺយើងនៅ level តូច10 damage ក៏វាច្រើនដែរបាទអញ្ចឹងគឺវាល្អខណៈហ្នឹងល្អហើយតម្លៃវារៀងថោកដែរមិនថ្លៃណាស់ណាទេតែ 50000 ទេហើយវាជួយយើងបានច្រើនខ្លាំងមែនតើបាទហើយវាស្រួលយកជាងអាកណាត់អាក្នុង Adcafo មុនទៀតអញ្ចឹងយើងគួរតែទិញវាយកមកប្រើទៅគឺវាល្អហើយវាជួយយើងតាន់ឲ្យយើងមុនទៀតបាទគឺវាល្អខ្លាំងមែនតើបាទគឺ10តែម្ដងអាកណាត់ហ្នឹងបាទគឺក្នុងវីដេអូហ្នឹងគឺអត់សូវមានអីច្រើនទេគឺមានតែប៉ុណ្្នឹងឯងបាទគឺមានតែរបៀបយកកណាត់ហ្នឹងមួយទេបាទអញ្ចឹងគឺវាមានតែប៉ុណ្្នឹងបាទបើមិនជាអ្នកគ្នាអត់ត្រូវការអីទេគឺអូសចេញទៅបាទគឺចប់ហើយវីដេអូហ្នឹងមានប៉ុណ្្នឹងទេតែអានេះគឺខ្ញុំមកនិយាយអំពីមូលហេតុដែលខ្ញុំមិនបានចេញវីដេអូរយៈពេលកន្លះខែយើងគឺជិត5 10ថ្ងៃយើងអីបាទគឺរៀងយូរដែរអញ្ចឹងមូលហេតុអីបាទខ្ញុំអត់ចេញវីដេអូបាទគឺខ្ញុំអត់ដឹងថាកែដីដែរហ្នឹងអីអត់ដឹងទេខ្ញុំវីដេអូមានតែប៉ុណ្្នឹងទេបាទបាយមិនគេប្រេងទេអត់តន់ចោលវីដេអូនៅទៀតទេមិនគេប្រេងអូតណាបាត់ទេបាទមូលហេតុដែលខ្ញុំបានចេញវីដេអូអស់រយៈពេលកន្លះខែហ្នឹងដោយសារតែខ្ញុំមានវិបត្តិផ្លូវចិត្តដែលត្រូវដោះស្រាយណាគ្នាគឺខ្ញុំកើតជំងឺផ្លូវចិត្តបាទគឺអ្នកគ្នាដឹងហើយថាជំងឺផ្លូវចិត្តវាអាម៉េចបាទគឺវាវេទនាប៉ុណ្ណាហ្នឹងគឺខ្ញុំកើតវាហើយខ្ញុំក៏ខ្ញុំឈប់ធ្វើមួយរយៈសិនទៅខ្ញុំទៅដោះស្រាយរឿងអាជំងឺផ្លូវចិត្តហ្នឹងគឺកុំឲ្យវាបែកងាងទៀតអត់ដឹងថាកើតអីទេអ្នកគ្នាលើកមុនក៏ខ្ញុំកើតអាជំងឺផ្លូវចិត្តដែរអាវីដេអូចាស់ខ្ញុំអ្នកគ្នាទៅមើលទៅឃើញគេថាចេញវីដេអូដំបូងចេញ5 6 4ទៅអាជំងឺផ្លូវចិត្តនឹងហឺឡោមឈប់ធ្វើមួយខែហើយមួយខែក្រោយទៅមកធ្វើទៀតបាទអញ្ចឹងគឺវាពិបាកខ្លាំងមែនទែនចំពោះអ្នកដែលកើតជំងឺផ្លូវចិត្តហើយជំងឺនឹងទោះបីជាមានលុយច្រើនប៉ុណ្ណាក៏មើលមិនជាដែរបាទហ្វិនយានេះខ្ញុំទៅគឺវាពិបាកមកជំងឺនេះខ្ញុំនឹងត្រឡប់អីវាទេហើយខ្ញុំអត់ដឹងថាកើតស្អីទេបាទខ្ញុំនៅផុសទៅកើតអាជំងឺហ្នឹងនិយាយលេងទេខ្ញុំដឹងបញ្ហាដែរមូលហេតុអីបាទខ្ញុំកើតជំងឺហ្នឹងតែឥឡូវខ្ញុំចិត្តជាអីណាគ្នាចិត្តជាអីគឺចិត្តជាដាច់តែម្ដងមកគឺថាខ្ញុំដឹងថារបៀបដោះស្រាយវាមិនអីគឺអញ្ចឹងគឺគ្មានស្អីទេបាទគឺខ្ញុំនឹងមកធ្វើវីដេអូធម្មតាខ្ញុំគ្មានកាត់ជំងឺផ្លូវចិត្តអីណាទៅលោតតាក់ស្ពានសម្រាប់ចោលទេអត់ទេអត់មានទេទោះបីខ្ញុំកាត់ជំងឺផ្លូវចិត្តខ្លាំងប៉ុណ្ណាក៏ដោយក៏ខ្ញុំអត់ទៅលោតតាក់ស្ពានបង្ងាប់ខ្លួនឯងដែរគឺខ្ញុំគ្រាន់តែពិបាកចិត្តតិចតួចហើយខ្ញុំមកវិញហើយបាទគឺមានតែប៉ុណ្ណឹងហើយឃើញ comfort អត់ណាគ្នា comfort ខ្លាំងបាទជាងគឺជួយ like ម្នាក់មួយផងបាទ comfort ខ្លាំងអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេហើយបើ fan យាអ្នកទាំងអស់គ្នាអត់មានគ្នាលេងអាចចូលធីមខ្ញុំបានអ្នកគ្នាខ្ញុំមានធីមមានអីមានក្រុមមានអីគឺចូលលេងស្វ័យបាយអស់គ្នានៅក្នុងហ្នឹងអញ្ចឹងគឺលេងក្រុម Telegram នៅក្នុងធីមហ្នឹងគឺខ្ញុំដាក់នៅខាងក្រោម description រួចរាល់ហើយបាទរួចរាល់យើងនិយាយពីស្អីគេវ៉ចឹងបានទេវីដេអូមានប៉ុណ្ណឹងឯង